ដល់ខ្លួនខ្មែរ Booster Kidoring គូទីប្រតិភូអន្តរជាតិរបស់ថៅកាន់ជាដៃទឹកទី1រាវពន់បាទចូលមកបាទគូអន្តរជាតិបាទគុំខ្មែររបស់ថៅបាទរៀបការកំពុងក្នុងនេះកម្ពុជារបស់យើងបាទប្រហែលប្រៃបីសមាហើយប្រមូលគ្នាមកក្រឡាបាទប្រទេសថៃតំបន់Bye.
បូណោជាអ្នកខ្លាំងសម្បត្តិចាស់ណាបិទសម្បត្តិជាតិនោះអូយមើលទៅសំលេងបងប្រួយខ្លាំងដើម្បីគុណខ្មែរយើងវិញបងប្អូនរបស់កាតាមគេអង្គថាទៅជាតិកាត់ណាទេបាទអ្នកនៅក្នុងនេះបាទវិញពីហូតចង់បាទប្រកបស្ទីតយកសម្ភារបោះថោណាបាទបាទអ្នកសៀងខាពីរកែបបបជំនួយ